បើអង្គឈ្មោះលោកក្រោយពេលបានស្គាល់មានមួយមានដែលនេះជួបត្រូវជាតែជាបែកលើក្បាលឯងក្បាលនោះមានច្រើនបែកជាសែងអតិកាយុគកាលណាព្រះស្រងចែកមិនព្រមគេលាក់ដូចច្រើនខ្លួនខ្លួនឯងគាត់គិតតែហ៊ូមហៃពីគេគាត់លែងមានតែទុកលែសម្រាប់អ្នកណាសេរួចចង់អកិច្ចាប់អារម្មណ៍កុំធ្វើចាក់ក្នុងគ្នាសាយខ្លួនឯងព្រោះមើលគេមិនគេមិនខ្វល់យើតែត្រួតត្រឹមតែធ្វើមិនបានយើងស្រួលនឹងគេយើងតែប្រាប់ទៅណែប៉ុន្តែគេតែតែហួរយើងឃើញគេសំខាន់គេឃើញយើងពេញដូចខ្យល់គេមិនខ្វល់ក៏មិនអាចគិតថាគេខ្វល់ចិត្តគ្រប់គ្រងតែមិនណាយើងស្រមៃគេមានណាជុំតែគឺខ្លួនយើងដែលដាំទាំងអស់គេមិនដឹងពីផងយើងវិស្ទើស្លាប់ទៅរួមកុំបន្តធ្វើមិនយ៉ាងស្គមិតគេតែខ្វល់អំណត់គូរលោកកាពីមិនស្គាល់មនុស្សមានអំណាចពីនេះចូលត្រូវជាបែកជាបែកមួយក្បាលពីនៅក្បែរមានជាច្រើនបែកជាសែអែកាជួបកាលាគ្នាស្គាល់ចែកក្នុងគេដាក់ប្រទូច្រើននេះស្គាល់ខ្លួនឯងក៏គិតតែហូបហែកពីគេក៏លែងមានពេលទំទេតែសម្រាប់អ្នកណាស៊ីអូចុកគូគីចាប់អារម្មណ៍កុំធ្វើចារឹងគ្នាតែខ្លួនឯងព្រោះមើលតែគេមួយមិនខ្វល់ចិត្តតែត្រួតត្រំតែធ្វើមិនបានស្រមៃគេមិនតែតែគ្នាមិនតែគេតែតែហួរយើងគឺគេសំខាន់ពីវិញខាងជើងដូចខ្យល់គេមិនខ្វល់ក៏មិនអាចមកថាគេខ្វល់ចិត្តតែត្រួតត្រំតែមិនបានតែស្រមៃគេគ្មានតែណាជួយតែគឺគ្មានអ្នកណាទាំងអស់គេមិនដឹងពីផងយើងវិស្ទើស្លាប់ស្ទើរគុំមិនតធ្វើមិនជាស្រមៃគេតែមិនខ្វល់ដើមទីអស់ពីនេះដើមទី
home. You wish those lives to no more. Come on, don't turn me down. So like Thank you.